សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីមេត្រីក្នុងឱកាសនេះដែរខ្ញុំសូមលើកយកនៅព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូនបានដឹងចាគឺមានចំណងជើងថាលុយច្រើនណាស់សមត្ថកិច្ចចាប់ខ្លួនជនឆោតបោកម្នាក់បន្ទាប់ពីបានឆោតបោកលុយប្រជាពលរដ្ឋប្រមាណ30លានដុល្លារចាក្រោមរូបភាពដាក់ប្រាក់វិនិយោគចាមុននឹងឈានចូលដល់ព័ត៌មានសូមបងប្អូនជួយចុច Like Share និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃកាលពីពេលថ្មីៗនេះលោកឧត្តមសេនីយ៍តូហួមតាំងហឺតចាអនុប្រធាននាយកដ្ឋាននគរបាលប្រមត្តននៃអគ្គស្នងការនគរបាលជាតិបានចាប់ខ្លួនជនសង្ស័យម្នាក់ក្រោមការឆោតបោកពីប្រជាពលរដ្ឋសរុបអស់ប្រាក់ប្រមាណ30លានដុល្លារសហរដ្ឋអាមេរិកក្រោមរូបភាពចាដាក់ប្រាក់វិនិយោគទិញភាគហ៊ុននិងទទួលបានផលចំណេញច្រើនជនឆោតបោករូបនេះឈ្មោះចាឈឺសារាឈឺយ៉ារីចាឈ្មោះឈឺយ៉ារីអាយុ34ឆ្នាំត្រូវបានបញ្ជូនទៅតុលាការបន្ទាប់ពីឃាត់ខ្លួនបានកាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2019នៅខេត្តព្រះសីហនុចំពោះការចាប់ខ្លួននេះក្រោយពីការទទួលបានពាក្យបណ្ដឹងពីជនរងគ្រោះនិងមានការបញ្ជាណែនាំពីនាយកឧត្តមសេនីយ៍ចាសតិបណ្ឌិតណេតសាវឿនចាឧត្តមសេនីយ៍ចាសតិបណ្ឌិតណេតសាវឿនអគ្គស្នងការនគរបាលជាតិអគ្គស្នងការរងទទួលផែនការនគរបាលយុតិធម៌និងចង្អុលបង្ហាញពីលោកឧត្តមសេនីយ៍ឯកចាឧត្តមសេនីយ៍ឯកងេងជួចាឧត្តមសេនីយ៍ឯកងេងជួប្រធាននាយកដ្ឋាននគរបាលប្រមត្តនប្រពន្ធព័ត៌មានដដែលបានបញ្ជាក់ទៀតថាជនសង្ស័យខាងលើបានប្រើល្បិចបញ្ចុះបញ្ចូលឲ្យជនរងគ្រោះជាច្រើនអ្នកតាក់ប្រាក់វិនិយោគលើការជួញដូររូបិយប័ណ្ណអន្តរជាតិចាស់រូបិយប័ណ្ណអន្តរជាតិឈ្មោះហៅថា Forex ចាស់ Forex Trading ដោយអះអាងថានឹងទទួលបានប្រាក់ចំណេញខ្ពស់ប៉ុន្តែក្រោយមកជនសង្ស័យបានយកប្រាក់ហើយកេចខ្លួនបាត់ទើបជនរងគ្រោះបានមកដាក់ពាក្យបណ្ដឹងជាបន្តបន្ទាប់ចាស់បើយោងតាមអនុប្រធាននាយកដ្ឋានក្រោយទទួលបានពាក្យបណ្ដឹងកម្លាំងជំនាញបានប្រើការស្រាវជ្រាវចាយ៉ាងយកចិត្តទុកដាក់រហូតកំណត់អនុញ្ញាតជនសង្ស័យចាសំទោសរហូតកំណត់អត្តសញ្ញាណជនសង្ស័យខាងលើដែលបានកិច្ចខ្លួនទៅដល់ខេត្តព្រះសីហនុហើយក៏ត្រូវសមត្ថកិច្ចចាប់ខ្លួនបានតែម្ដងទើបបានបញ្ជូនមកធ្វើការចាសួរនាំនៅនាយកដ្ឋាននគរបាលប្រមត្តននិងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីតែម្ដងចាចាបច្ចុប្បន្ននេះផងដែរចាជនឆោតបោកមានគ្រប់លក្ខណៈគ្រប់សន្តានចាមិនថាតាមវិធីណាទេគឺគាត់បានប្រើល្បិចគ្រប់មធ្យោបាយដើម្បីធ្វើការឆោតបោកគឺមានច្រើនប្រភេទចាសម្រាប់ព័ត៌មានដែរនាងខ្ញុំជម្រាបជូននៅពេលនេះចាសូមចាប់តែប៉ុណ្ណេះចាសូមអរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនានៅព័ត៌មានមួយនេះចាសូមអរគុណនិងសូមជម្រាបលា